សូមស្វាគមន៍មកកាន់វីដេអូ Q&A តាមបែបវីដេអូនឹងចង់ post នៅក្នុង Instagram ដែរសំណួរច្រើនពេកថាឆ្លើយទៅអត់ទាន់នាទី post ក្នុងមកវីដេអូអីចឹងទៅក៏ធ្វើការ post ក្នុង YouTube តែម្ដងទៅអូខេសំណួរទី1ឥឡូវខ្ញុំធ្វើការឆ្លើយណាចឹងមួយទៀតសង្ឃឹមថាអ្នកទាំងអស់គ្នាអត់ប្រកាន់បើសិនជាខ្ញុំហៅតឈ្មោះ Instagram ពួកខ្ញុំមិនដឹងថាបងឬក៏ប្អូនចឹងខ្ញុំហៅឈ្មោះ Instagram មកសង្ឃឹមថាអ្នកទាំងអស់គ្នាអត់ប្រកាន់អូខេចឹងសំណួរទី1គឺបោះបញ្ញាសែងសួរថាធ្វើអីអត់តន់កេងទៀតអឺសួរណាស់ដល់ឆ្លើយថាម៉េចអត់ដឹងថាអឺសួរពេលពេលខ្ញុំពេលខ្ញុំ postអានព្រៀមហើយអូខេឥឡូវខ្ញុំឆ្លើយទៅម្សិលមិញពេញ post story ហ្នឹងមកគឺម្សិលមិញហ្នឹងអាឡៃមើលរឿងភាគថៃចឹងតើអត់តាន់គេនៅ online អូខេសំណួរបន្ទាប់ទៀតគឺបងយូឈុនបងយូឈុន cute boy សួរថាវាឯងឈ្មោះអី Oh my god Oh my god វាឈ្មោះ we cute girlនិយាយលេងអីចាអូខេអឺសំណួរបន្ទាប់ទៀតគឺបាទ WC សួរថា tell me why you were sad អឺប្រហែលថ្ងៃហ្នឹងខ្ញុំ sad រហូតហ្នឹងមែនតំប៉ុតហ្នឹងគឺ secret ដែរប៉ុន្តែខ្ញុំនឹងបាច់ចាប់ប្រាប់អ្នកទាំងអស់គ្នានៅក្នុងវីដេអូហ្នឹងមកគឺខ្ញុំ sad ពេលហ្នឹងដែរសារតើសំឡេងខ្ញុំមកសត់សំឡេងអូខេសំណួរបន្ទាប់ទៀតគឺបាទតៃតៃ cute girl សួរថា how to be sad like bong baby no you don't lie បងតៃមកអខកជាងតៃ but អរគុណមែនតែនតៃអរគុណហើយបន្ទាប់ទៀតគឺបោះអៃលីអៃលី cute girl សួរថាអូហើយប្តីញ៉ាំអីបានអត់មែនហើយនៅក្មេងរហូតចឹងចុះបើគ្នានៅក្មេងហ្នឹងមិនអោយនៅក្មេងរហូតមែនប៉ុន្តែអញ៉ាំអីអត់ដឹងដែរញ៉ាំបាយធម្មតាហើយអនៅក្មេងរហូតមែនមែនដល់អ្នកខ្លះគេសួរខ្ញុំថាចាខ្ញុំនឹងកាល2003មែនមកខ្ញុំដូចអ្នកកាល2003តែខ្ញុំសប្បាយចិត្តថាខ្ញុំមានអារម្មណ៍ថាអូយខ្លួនឯងក្មេងចឹងក្មេងចឹងរហូតមកសប្បាយចិត្តមែនតើមកយកជា compliment អូខេហើយសំណួរបន្ទាប់ទៀតបងមួយលីសួរថា what motivate you to become a youtuberអស់សំណងឆ្លើយប្រាប់មួយលីខ្លះហើយប៉ុន្តែឥឡូវចង់ឆ្លើយម្ដងទៀតនៅក្នុងវីដេអូនេះគឺខ្ញុំមកចង់ធ្វើ YouTuber តាមប៉ុតើប៉ះអានេះខ្ញុំធ្វើនេះគឺ just for fun មានអ្នកមើលក៏បានអត់ក៏បានព្រោះឯណាមួយទៅខ្ញុំគិតថាខ្ញុំទុក post ចឹងទៅទុកមើលពេលខ្លួនឯងចាស់ទៅចឹងខ្ញុំឃើញវីដេអូខ្លួនឯងឥឡូវហ្នឹងចឹងនេះចាំទៅប៉ះល្អមើលអូខេសំណួរបន្ទាប់ទៀតគឺបងJason Lim បងស្មៃ cute boy សួរថា Galdek ខ្ញុំមិនដឹងថាមកអញ្ចឹងសួរពីម្សិលមិញឬក៏សួរពីខ្ញុំកំពុងធ្វើវីដេអូឥឡូវហ្នឹងឯងអូខេអញ្ចឹងខ្ញុំនឹងឆ្លើយទាំងពីរគឺម្សិលមិញខ្ញុំគេងអត់តន់អត់ដឹងស្មានណាហងគេងលក់បានហើយថ្ងៃហ្នឹងវិញក៏ដូចគ្នាដែរអឺសំណួរបន្ទាប់ទៀតគឺបា Volta cute girl សួរថា why អត់ស្រឡាញ់មីស្មោះ why ស្រឡាញ់តាមានម្នាក់អត់បានវ៉ាដល់ខ្ញុំចង់សួរថាចា You know messy love យីលេងចាយីរុំស្រឡាញ់ទាំងអស់មែនប៉ុន្តែស្មោះតែមកតា cute girl មួយអូខេបន្តមកទៀតគឺបងបញ្ញរិទ្ធ need one song វ៉ាខ្ញុំមិនដឹងថាបងអីកំពុងសួរឬ request បាត់ជំនាញឬអីគេអូខេ butOkay. But Kui Felix, why you don't miss me? Okay, but Kui cute girl. Mày đang hay mà nực. Nực cái này, bật tay đá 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 nực như mình. Okay, so no bật tay tiếp cứ bó. Tho mình khiến sư thao what is your MMO in Dota 2?ខ្ញុំអត់មានអមអើយខ្ញុំ beginner ខ្ញុំសុននោះអឺបន្តមកទៀតគឺនៀត cute girl អូននៀតសុថាការបងចេញសងទៀតតែបច្ចុប្បន្នចេញទៀតតាអឺ planning ឥឡូវកំពុងតាក
កំពុងតអត់តដល់ធ្វើម៉េចមួយផ្លែហ្នឹងតែមិនចំឡើយសោះអូខេបន្តមកទៀតគឺបោះអឺកៅឌីតាសុថា favorite lipstick of all time favorite lipstick ញ៉ាំឡើងអត់ជាប់ខ្លួនឯងបាទញ៉ាំនឹងឆ្លើយបោះ Etude House អឺ tint ជាលក្ខណៈថា lip tint ណាហើយពណ៌ក្រហមពណ៌ក្រហមហ្មងហ្នឹងនេះប៉ុណ្ណឹងលាបទៅវាចេញពណ៌ប៉ុណ្ណឹងដែរណាអឺ favorite chin គេបន្តមកទៀត Mrs. Soul អានោះលាបទៅជាប់ជាប់ខ្លាំងណាស់តែមិនជាលក្ខណៈ tint នេះអានោះក៏ជាប់យូរដែរពេលខ្លះខ្ញុំលាបអានោះហើយខ្ញុំលាប tint ពីលើម្ដងទៀតជាប់ឡើងដល់ល្ងាចសាហាអានេះមែនប្រមោតមែនផ្សាយពាណិជ្ជកម្មហ្នឹងនេះក៏ខលឆ្លើយទៅសំណួរវិញអូខេអបតមកទៀតអុយអូខេច្រើនដល់មែនបតមកទៀតអSee you been remember see miss you so bad I mean play you been ne na at at play mong je rong at play you been ne hai na you been dai kia hai pa tam te ke bong photographer cute boy so tha pe na become 2k among all at dang ai lai na at ton lot rank at ton ai ye noob pa noob khlang men tae បន្តមកទៀតគឺបោះ Diamond សួរថា How old are you? What grade are you study? សិរៀនខាង A and the last one why you look so cute. អូសំណួរឆ្លាតមែនតើអូខេឆ្លាតទាំងអស់ហើយមកចាគឺអាយុទាយមកអាយុ21ហើយហ៊ានថ្នាក់ទី14និយាយលេងហ៊ានឆ្នាំទី2ចាហើយហ៊ានផ្នែកច្បាប់ហើយសំណួរចុងក្រោយអត់ឡើងធ្វើមកជិះប៉ាត់អរគុណហើយ Diamond cute តែគ្នាអូខេបន្តមកទៀតគឺបោះ Holy car សួរថាកំពស់មួយគីឡូ because you too pretty អរគុណអរគុណមែនតើកំពស់មួយម៉ែត្រ60ជាងគីឡូ50ជាងអូខេបន្តមកទៀតគឺបោះរ៉ាស៊ីSo how what make you happy? មហូបហ្គេមតុក្កតាហ៊ូកំប្លែង Happy peaceful ខ្លាំងហើយបន្តបន្ទាប់គឺវិបងវិជាអូខេ So how do you have a boyfriend and if you don't then what type of man do you prefer? សំណួរនោះសូមអត់ឆ្លើយមួយ privacy but you post that big that but some are chloe but we are complicate but at chloe bank like type of man គឺខ្ញុំចូលចិត្តមនុស្ស caring ចូលចិត្តមនុស្ស caring ហើយចេះគិតចង់និយាយថាមិនឈួរហើយនឹងអ្នកខ្ពស់ជាងខ្ញុំថៃបងខ្ញុំនេះខ្ពស់ជាងខ្ញុំហើយបន្តមកទៀតគឺផាថនាសុថាលេងហ្គេម you know ខ្ញុំតំតាចាប់ផ្ដើមលេងកាលឆ្នាំ2014អាគុយមកអីខ្លាំងជាងគេបោះចាមីហាងអាគុយមកអីអត់ដឹងដែរអត់ដឹង sorry ចាំខ្ញុំឆែក Google ជួយឆែក Google ហើយអូខេសំណួរបន្តទៀតគឺបារតថានីនសួរថា how to do with fake friends បងខ្ញុំមាន fake friends រៀបថាធ្វើរីល្អមកយើងបើនិយាយអីតែអត់ប៉ះពាល់អីខ្លាំងខ្ញុំ ignore ខ្ញុំនៅឲ្យឆ្ងាយឆ្ងាយតែតែប៉ុណ្្នឹងចប់រឿងឲ្យ peaceful ហើយហើយនឹងបណ្ដាលុត្រាតាគេមកធ្វើអីលើយើងចាំយើងទៅ confront យាយមួយគេចឹងទៅថាមិនចឹងចឹងប៉ុន្តែបើថាធំតិចតួចយើង ignore គេហ្មងពួកអីពេលខ្លះយើងអត់អាចទៅ ham គេបានទេចឹងយើងមានតែនៅ peaceful ខ្លួនឯងហ្មងហើយបើសំណួរបន្តទៀតបាទ Chinese សួរថាបង use night cream គេភាគច្រើនយកមកប្រើ night cream ហ្មងមានដែរប៉ុន្តែអត់សូវប្រើប៉ុន្តែបើ night cream មាន bliss ហើយនឹង
ISIS ដែលទិញពី truck stop ពី Guardian ពី AP help អីមានដល់អស់ហើយ ISIS ហ្នឹងបាទហ្នឹងពេលជួយខ្ញុំផលទៅពេលណាមកខ្ញុំស្ងួតឬក៏មកខ្ញុំហៀរ hole hole អីដល់អីមកហើយវា hole hole អីខ្ញុំញីញីឲ្យ clean ស្អាតអស់ខ្ញុំលាបអាហ្នឹងទៅវាស្អាតល្អដែរហើយក្រោយពីហ្នឹងខ្ញុំបិទតែម៉េះបិទម៉េះបិទតែបិទច្រើនដែរបិទចង់រងថ្ងៃដែរព្រោះអីបិទទៅវាមានសំណើមវាអីចឹងហ៎โอเคហើយអឺសំណួរចុងក្រោយគេបងបងបងស្រីតាស៊ី my synop how to stop liking you see oh my god ខ្ញុំមិនដឹងឆ្លើយថាម៉េចទេ but all good មែនតើបងស្រីតាបងឯងតែងតែឈៀងខ្ញុំអាប់រហូតហើយតែងតែចូលចិត្តខ្ញុំរហូតទោះពេលអត់មានអ្នកគេចូលចិត្តក៏ដោយអរគុណខ្លាំងមែនតើហើយខ្ញុំចាំបងឯងរហូតមកokay thank you and love you អ្នកទាំងអស់គ្នាដែល love ខ្ញុំខ្ញុំ love វិញ okay អរគុណអ្នកទាំងអស់គ្នាដែលបានតាមដានមើលវីដេអូនេះហើយនឹងអរគុណសម្រាប់អ្នកទាំងអស់គ្នាដែលបានសួរសំណួរ bye bye